This is Poipet Business News. អរុនសួស្តីពី Poipet Insider ព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មសំខាន់សំខាន់សម្រាប់ព្រឹកនេះរួមមានធនាគារជាតិដាក់ឲ្យដំណើរការកម្មវិធីប្រព័ន្ធទូទាត់ថ្មីដើម្បីគ្រប់គ្រងដល់វិស័យទេសចរតាមរយៈការផ្តល់ជំរើសកាន់តែងាយស្រួលសម្រាប់ភ្ញៀវទេសចរបរទេសតើសេដ្ឋីអ្នកជំនួញបង់ក្លាដេសមើលឃើញបរិយាកាសវិនិយោគនៅក្នុងប្រទេសខ្លួនដូចម្តេចក្រោយមានបាតកម្មផ្ដួលរំលំរដ្ឋាភិបាលនាពេលកន្លងទៅថ្មីនេះក្រុមហ៊ុនអភិវឌ្ឍលំនៅឋាននៅប្រទេសថៃកំពុងប្រឈមបញ្ហាហិរញ្ញវត្ថុមិនខុសពីស្ថានភាពវិស័យអាចារទ្រព្យនៅកម្ពុជាប៉ុន្មានឡើយកម្មវិធីនេះទទួលបានការគាំទ្រនិងឧបត្ថម្ភដោយហាងស្ប៉ាឈានមុខគេមួយក្នុងរាជធានីភ្នំពេញកមលស្ប៉ាបន្ទាប់ពីការខិតខំជំនះបញ្ហានិងបង្កើតសមិទ្ធផលថ្មីៗអ្នកអាចទទួលបានជ័យជំនះដ៏គាប់ចិត្តប៉ុន្តែការប្រឹងធ្វើការច្រើននឹងយូរម៉ោងរាងកាយរបស់អ្នកនឹងចុករោយហើយមានអារម្មណ៍ stress នៅកាកមុលស្ប៉ាយើងបានយល់ដឹងអំពីបញ្ហានេះមកទទួលយកសេវាកម្មស្ប៉ានៅកាកមុលហើយទុកឲ្យអ្នកជំនាញរបស់យើងស្ដារឡើងវិញនូវភាពស្រស់ស្រាយនិងរស់រវើកនៃដួងចិត្តរាងកាយនិងស្មារតីរបស់អ្នកអូតូលូបយានដ្ឋានបដូរប្រេងម៉ាស៊ីនរថយន្តដល់គួរទុកចិត្តប្រចាំក្រុងសៀមរាបធនាគារជាតិនៃកម្ពុជាកាលពីថ្ងៃច័ន្ទម្សិលមិញបានប្រកាសដាក់ដំណើរការប្រព័ន្ធទូទាត់ថ្មីឈ្មោះបាកុងទូរីសដែលអាចឲ្យភ្ញៀវទេសចរបរទេសទូទាត់ថ្លៃទំនិញនិងសេវាកម្មផ្សេងៗជាប្រាក់រៀលខ្មែរបានកាន់តែងាយស្រួលនៅតាមទីតាំងអាជីវកម្មចំនួន3,300,000កន្លែងនៅទូទាំងប្រទេសដើម្បីប្រើប្រាស់កម្មវិធីនេះភ្ញៀវទេសចរត្រូវដំឡើងកម្មវិធីបាកុងទូរីសនៅលើទូរស័ព្ទដៃរបស់ពួកគេបន្ទាប់មកចុះឈ្មោះបង្កើតគណនីដោយប្រើប្រាស់អ៊ីមែលបន្ទាប់មកទៀតពួកគេអាចបញ្ចូលប្រាក់ទៅក្នុងគណនីបាកុងតាមរយៈដៃគូអាជីវកម្មរបស់ធនាគារជាតិក្នុងពេលខាងមុខធនាគារជាតិនឹងភ្ជាប់ការទូទាត់អន្តរជាតិធំៗដើម្បីឲ្យភ្ញៀវបរទេសរត់ទាំងងាយស្រួលផ្ទេរប្រាក់ចេញពីគណនីធនាគារមានស្រាប់របស់ពួកគេចូលទៅក្នុងគណនីបាកុងដែលនឹងអាចឲ្យពួកគេលែងពិបាកស្វែងរកទូ ATM ឬកន្លែងបដូរប្រាក់ត្បិតកម្មវិធីបាកុងទូរីសនេះអាចឲ្យពួកគេទូទាត់ថ្លៃទំនិញជាប្រាក់រៀលខ្មែរមិនថានៅតាមតូបលក់ទំនិញនៅតាមភូមិតាមខេត្តឡើយឲ្យតែមាន KHQR code នៅពេលភ្ញៀវបរទេសធ្វើដំណើរចាក់ចេញពីកម្ពុជាវិញប្រសិនបើពួកគេនៅសល់លុយក្នុងកម្មវិធីបាកុងហើយមិនចង់ទុកវាបន្តនោះពួកគេអាចដកប្រាក់នៅសល់ចេញវិញពីធនាគារនិងអាជីវកម្មដៃគូរបស់ធនាគារជាតិនៅតាមប្រលានយន្តហោះដោយមិនមានគិតថ្លៃសេវាឡើយឬពួកគេអាចបរិច្ចាគប្រាក់នៅសល់ទាំងនោះទៅស្ថាប័ននានាដូចជាមន្ទីរពេទ្យគន្ធបុប្ផានិងមន្ទីរពេទ្យកុមារអង្គរជាដើមនៅមានជម្រើសមួយទៀតប្រាក់នៅសល់របស់ពួកគេក្នុងកម្មវិធីបាកុងក៏អាចយកទៅចាយបន្តក្នុងប្រទេសដៃគូរបស់ធនាគារជាតិនៃកម្ពុជាដូចជាថៃឡាវនិងវៀតណាមផងដែរនៅចុងខែនេះធនាគារជាតិកម្ពុជានឹងភ្ជាប់ទំនាក់ទំនងការទូទាត់ឆ្លងប្រទេសជាមួយនឹងម៉ាឡេស៊ីនិងនៅខែក្រោយភ្ជាប់ជាមួយនឹងកូរ៉េខាងត្បូងមួយទៀតដែលនឹងធ្វើឲ្យប្រជាជននៃប្រទេសទាំងនេះអាចទូទាត់ប្រាក់នៅក្នុងពេលដែលពួកគេធ្វើដំណើរឆ្លងកាត់ប្រទេសរវាងគ្នាដោយប្រើប្រាស់កណិតនីគីមានស្រាប់របស់ពួកគេយោងតាមរបាយការណ៍របស់ក្រសួងទេសចរក្នុងរយៈពេល6ខែដំបូងឆ្នាំ2024នេះកម្ពុជាទទួលបានភ្ញៀវទេសចរបរទេសចំនួន 3.16 លាននាក់ក្នុងនោះចំនួនភ្ញៀវមកពីប្រទេសថៃឈរលេខរៀងទី1លេខ2មកពីវៀតណាមលេខ3ចិនលេខ4ឡាវនិងលេខ5គឺភ្ញៀវមកពីសហរដ្ឋអាមេរិកមហាសេដ្ឋីម្នាក់ក្នុងចំណោមមហាសេដ្ឋីជាច្រើនទៀតរបស់ប្រទេសបង់ក្លាដេសគឺលោកម៉ាហាម៉េតអាស៊ីសខាន់ប្រធានក្រុមហ៊ុនសាមីតគ្រុប
បាននិយាយប្រាប់សារព័ត៌មាន Bloomberg នៅក្នុងទីស្នាក់ការក្រុមហ៊ុនរបស់គាត់ក្នុងប្រទេសសិង្ហបុរីថាប្រទេសបង់ក្លាដេសត្រូវតែប្រឹងប្រែងបន្ថែមទៀតដើម្បីបង្កើតការងារប្រកបដោយគុណភាពនិងជំរុញទំនុកចិត្តដល់ក្រុមអ្នកវិនិយោគដែលភ័យខ្លាចចំពោះវិបត្តិបង្កឡើងដោយព្រឹត្តិការណ៍កន្លងទៅលោកបាននិយាយថាមានយុវជនបង់ក្លាដេសកំពុងអត់ការងារធ្វើច្រើនណាស់ខណៈទំនុកចិត្តរបស់វិនិយោគិនត្រូវបានបំផ្លាញដោយសារអំពើហិង្សានិងភាពអនាធិបតេយ្យមហាសទ្ធិរូបនេះមិននិយាយត្រង់ៗអំពីព្រឹត្តិការណ៍បាតុកម្មផ្ដួលរំលំរដ្ឋាភិបាលកន្លងទៅថ្មីៗទេដោយសារតែលោកទំនងជាមិនចង់ប៉ះពាល់ទំនាក់ទំនងជាមួយនឹងគណៈបកនយោបាយរបស់លោកស្រីឆេកហាស៊ីណាដែលទើបអស់អំណាចប៉ុន្តែទោះបីមិននិយាយក៏គេអាចដឹងថាលោកចង់សម្ដៅលើបាតុកម្មតវ៉ារហូតផ្ទុះអំពើហិង្សាធ្វើឲ្យមនុស្សជាង600នាក់បាត់បង់ជីវិតកាលពីពេលថ្មីៗនេះលោកខានអាយុ70ឆ្នាំគឺជាមហាសេដ្ឋីដ៏មានឥទ្ធិពលលើវិស័យឧស្សាហកម្មរបស់បង់ក្លាដេសតាមរយៈមុខជំនួយរបស់គាត់ជាច្រើននៅក្នុងវិស័យសំខាន់ៗក្នុងប្រទេសនាំចេញសម្លៀកបំពាក់ច្រើនជាងគេលំដាប់ទី2លើពិភពលោកមួយនេះមុខជំនួយរបស់លោកខានគ្របដណ្ដប់លើវិស័យថាមពលប្រេងឥន្ធនៈនិងការដឹកជញ្ជូនក្រុមហ៊ុន Summit Group របស់មហាសេដ្ឋីរូបនេះបានចាប់ផ្ដើមប្រតិបត្តិការតាំងពីទសវត្សរ៍ឆ្នាំ1990ប៉ុន្តែបច្ចុប្បន្នកំពុងតាំងមូលដ្ឋាននៅប្រទេសសិង្ហបុរីប្អូនប្រុសរបស់លោកខាន់គឺជារដ្ឋមន្ត្រីម្នាក់ក្នុងជួររដ្ឋាភិបាលលោកស្រីឆេកហាស៊ីណាដែលទើបត្រូវបានបង្ខំឲ្យចោះចោលអំណាចតាមរយៈបាតកម្មហិង្សាយ៉ាងណាមហាសិទ្ធិខាងលើបានបន្តបដិសេធមិនធ្វើការអធិប្បាយតបនឹងសំណួររបស់អ្នកកាសែតទាក់ទងនឹងការទម្លាក់នយោបាយរដ្ឋមន្ត្រីឬវិបត្តិនយោបាយក្នុងប្រទេសរបស់ខ្លួនកាលពីពេលថ្មីៗនោះឡើយប៉ុន្តែលោកបាននិយាយថាប្រទេសបង់ក្លាដេសត្រូវតែគ្រប់គ្រងដល់ក្រមសហក្រិនហើយលោកបានផ្ដាំថាពលរដ្ឋបង់ក្លាដេសទូទៅត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតដែលតែងចោទក្រុមអ្នកមានទ្រព្យសម្បត្តិច្រើនប្រៀបដូចបិសាចជួចឈាមលោកបានបន្ថែមដែលមានន័យថាការមានទ្រព្យសម្បត្តិសម្រាប់វិនិយោគគឺជាគន្លឹះនៃការអភិវឌ្ឍប្រទេសមិនថាជាប្រទេសណាមួយទេអ្នកជំនួយបង់ក្លាដេសខាងលើបានលើកឡើងដូច្នេះស្របពេលដែលរដ្ឋាភិបាលបណ្ដោះអាសន្នកំពុងដឹកនាំដោយសេតវិទូឈ្នះពានរង្វាន់ Nobel លោក Muhammad Yunus ដែលកំពុងព្យាយាមបោសសម្អាតស្ថាប័នសាធារណៈនិងជំរុញការកែតម្រង់ថ្មីហើយរដ្ឋបាលបណ្ដោះអាសន្នបង់ក្លាដេសក៏បានចាប់ខ្លួនសមាជិករដ្ឋាភិបាលចាស់របស់លោកត្រីហាស៊ីណាក្នុងប៉ុន្មានថ្ងៃកន្លងមកនេះដែរសូមជម្រាបថាកាលពីប្រមាណសប្តាហ៍មុននេះនៅបង់ក្លាដេសមានការតវ៉ាមួយដឹកនាំដោយក្រុមនិស្សិតនិងយុវជនក្មេងៗដែលបានបង្ខំឲ្យអតីតនាយករដ្ឋមន្ត្រីឆេកហាស៊ីណារត់ចោលតំណែងមូលហេតុជំរុញឲ្យផ្ទុះការតវ៉ាហិង្សានេះភាគច្រើនដោយសារបញ្ហាការងារក្នុងប្រទេសនេះទោះបីជាសេដ្ឋកិច្ចរបស់បង់ក្លាដេសបានរីកចម្រើនយ៉ាងឆាប់រហ័សក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះក៏ដោយក៏ប៉ុន្តែមនុស្សជាច្រើនជាពិសេសក្រុមយុវជនបង់ក្លាដេសបាននិយាយថាឱកាសមានការងារទទួលបានកម្រៃខ្ពស់គឺមានតិចតួចណាស់ទើបនាំឲ្យពួកគេមានការអន់អន់ចិត្តចំពោះរដ្ឋាភិបាលនិងមានផ្នែកកំណត់ស្អប់សិទ្ធិម្ចាស់ក្រុមហ៊ុនធំធំដែលជាក្រុមមនុស្សមានឥទ្ធិពលលើការកំណត់លក្ខខណ្ឌការងារនិងចំនួនប្រាក់ខែសម្រាប់ពួកគេក្នុងអំឡុងពេលកាន់អំណាចរដ្ឋាភិបាលលោកស្រីហាស៊ីណាមានម្ចាស់ក្រុមហ៊ុនធំធំជាច្រើនត្រូវបានគេមើលឃើញថាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងគណបក Ava Milik ដែលទើបអស់អំណាចក្រោមដៃក្រុមនិស្សិតបង់ក្លាដេសក្រោយការដួលរលំរបស់ស្ត្រីខ្លាំងខាងលើគឺមានអតីតអ្នកនយោបាយនិងអ្នកចំនួនជាច្រើនរូបដែលធ្លាប់មានទំនាក់ទំនងស្និទ្ធនឹងរបបរបស់លោកស្រីហាស៊ីណាត្រូវបានគេដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យស៊ើបអង្កេតយ៉ាងតឹងតែងគួរឲ្យដឹងផងដែរថាអង្គការតម្លាភាពអន្តរជាតិ Transparency International បានដាក់បង់ក្លាដេសក្នុងចំណាត់ថ្នាក់ប្រទេសដែលមានអំពើពុករលួយខ្ពស់ទោះបីជាបង់ក្លាដេសទើបបានក្លាយជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតទាបក៏ដោយក៏សេដ្ឋកិច្ចប្រទេសនេះមានបញ្ហាប្រឈមជាច្រើនផងដែរស្របពេលអត្រាលូតលាស់បានស្រុតចុះវិញយឺតៗ
ហើយការវិនិយោគផ្ទាល់ពីបរទេសក៏បានធ្លាក់ចុះដូចគ្នាប្រទេសបង់ក្លាដេសបានពឹងផ្អែកយ៉ាងខ្លាំងលើឧស្សាហកម្មនាំចេញសម្លៀកបំពាក់ដែលការងារក្នុងវិស័យនេះគឺមិនផ្ដល់ប្រាក់ចំណូលខ្ពស់ដល់ពលរដ្ឋរបស់ខ្លួនស្របតាមកំណើននៃតម្រូវការចំណាយក្នុងសកលភាវូបនីយកម្មបច្ចុប្បន្នបង់ក្លាដេសកំពុងស្វែងរកប្រាក់កម្ចីចំនួន 4.7 ពាន់លានដុល្លារអាមេរិកពីមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដើម្បីយកទៅប្រើប្រាស់ជំរុញកំណើនសេដ្ឋកិច្ចរបស់ខ្លួនអត្រាបំណុលខ្ពស់បណ្ដាលមកពីការផ្ដល់អន្តរជាតិទ្វេដងកំពុងធ្វើឲ្យក្រុមហ៊ុនអាចារទ្រព្យនៅក្នុងប្រទេសថៃជួបការលំបាកក្នុងការធានាប្រាក់កម្ចីពីធនាគារបង្ខំឲ្យក្រុមហ៊ុនអភិវឌ្ឍន៍មួយចំនួនពឹងផ្អែកលើប្រាក់កម្ចីរយៈពេលខ្លីពីម្ចាស់ពីហ៊ុនធំរបស់ខ្លួននេះបើតាមការផ្សាយដល់កាសែតបាងកកប៉ុស្តិ៍សម្ភាសន៍មន្ត្រីជាន់ខ្ពស់នៃធនាគារធំៗចំនួន2នាយកធនាគារ Kiatnakin បាននិយាយថាធនាគាររបស់ខ្លួននៅតែបន្តអនុវត្តលក្ខខណ្ឌវិនិច្ឆ័យវិតម្លៃប្រាក់កម្ចីសម្រាប់វិស័យអចលទ្រព្យដដែលប៉ុន្តែផ្អែកលើលក្ខខណ្ឌសេដ្ឋកិច្ចនិងស្របពេលអនុបត្តិបំណុលឬ Debt to Equity Ratio មានកាន់តែខ្ពស់នោះហានិភ័យអន្តរជាតិក្នុងវិស័យអចលទ្រព្យក៏បានកើនឡើងដូចគ្នាដែលធ្វើឲ្យគម្រោងអភិវឌ្ឍន៍លំនៅឋានមួយចំនួនពិបាកទទួលបានហិរញ្ញវិទានពីធនាគារក្នុងអំឡុងពេលមានអត្រាការប្រាក់ទាបក្រោមគោលនយោបាយរបស់គណៈបព្វភឿថៃថ្មីៗនេះបានជំរុញឲ្យក្រុមហ៊ុនអាចារទ្រព្យជាច្រើនក្នុងប្រទេសថៃបង្កើនចំនួនបំណុលរបស់ពួកគេតាមរយៈកម្ចីពីធនាគារនិងការចេញសញ្ញាបត្រឬបានបំណុលការផ្ដល់ហិរញ្ញប្បទានទ្វេដងឬឌុបនេះបានធ្វើឲ្យលទ្ធភាពសងបំណុលរបស់ក្រុមហ៊ុនអាចារទ្រព្យមួយចំនួនធ្លាក់ចុះកាន់តែទាបហើយនៅពេលដែលពួកគេត្រូវការប្រាក់កម្ចីថ្មីបន្ថែមធនាគារក៏ត្រូវគិតគូរនិងវាយតម្លៃលទ្ធភាពអាចកើតមានហានិភ័យច្រើនជាងមុនផងដែរឆ្លើយតបទៅនឹងបញ្ហាប្រឈមពិបាកស្វែងរកអន្តរជាតិនេះក្រុមហ៊ុនអភិវឌ្ឍន៍លំនៅឋានមួយចំនួននៅក្នុងប្រទេសថៃកំពុងព្យាយាមសន្សំសាច់ប្រាក់រដ្ឋបិតការចំណាយនិងស្វែងរកលទ្ធភាពបង្កើនដំណុនថ្មីបន្ថែមពីវិនិយោគឬម្ចាស់ភាគហ៊ុនមានត្រាប់របស់ខ្លួនខណៈក្រុមហ៊ុនមួយចំនួនចាប់ផ្ដើមលក់ចំណាយទ្រព្យសកម្មបដូរនឹងសាច់ប្រាក់ដើម្បីត្រៀមខ្លួនទប់ទល់នឹងហានិភ័យក្នុងទីផ្សារហិរញ្ញវត្ថុដ៏លំបាកខាងមុខដោយឡែកប្រធានធនាគារពាណិជ្ជ UOB Thailand បាននិយាយថាធនាគាររបស់ខ្លួនកំពុងបន្តផ្តល់មជ្ឈបាយហិរញ្ញវត្ថុដល់អតិថិជនក្នុងវិស័យអចលទ្រព្យជាមួយយុទ្ធសាស្ត្របត់បែនសម្រាប់គម្រោងវិនិយោគលំនៅឋានថ្មីធនាគារ UOB កំពុងផ្តោតជាចម្បងលើគម្រោងផ្ទះដែលមានតម្លៃចាប់ពី5លានបាតឬស្មើប្រហែល 146,000 ដុល្លារឡើងក្នុងមួយយូនីតការអនុវត្តដូច្នេះគឺដោយសារតែប្រុងប្រយ័ត្នខ្ពស់ចំពោះហានិភ័យទាក់ទងនឹងស្ថានភាពហិរញ្ញវត្ថុនៅពេលខាងមុខធនាគារនេះបានបន្តថាក្រុមហ៊ុនអភិវឌ្ឍន៍អាចារ្យធំធំភាគច្រើនមិនជួបការលំបាកលើការលក់ផ្ទះរបស់ពួកគេទេក៏ប៉ុន្តែពួកគេប្រឈមមុខនឹងបញ្ហាកើនឡើងនៃអត្រាបដិសេធកម្ចីទិញផ្ទះពីធនាគារដោយសារតែអតិថិជនដែលចង់ទិញផ្ទះរបស់ពួកគេមានសមត្ថភាពទាបក្នុងការសងបំណុលវិញនៅពេលអនុម័តអន្តរជាតិសម្រាប់ម្ចាស់គម្រោងអភិវឌ្ឍន៍លំនៅឋានថ្មីថ្មីធនាគារ UOB Thailand ពិចារណាលើកត្តាជាច្រើនរួមមានតម្លៃផ្ទះទីតាំងគម្រោងសមត្ថភាពលក់និងស្ថានភាពហិរញ្ញវត្ថុរបស់ក្រុមហ៊ុនធនាគារនេះយល់ឃើញថាក្រុមហ៊ុនអាចត្រួតពិនិត្យមជ្ឈមក្នុងប្រទេសថៃអាចនឹងបន្តនាំគ្នាងាកទៅរកជំរើសកម្ចីរយៈពេលខ្លីពីម្ចាស់ភាគហ៊ុនដើម្បីគ្រប់គ្រងលំហូរសាច់ប្រាក់សម្រួលដល់ដំណើរការគម្រោងវិនិយោគរបស់ពួកគេយ៉ាងណាចំពោះក្រុមហ៊ុនអភិវឌ្ឍន៍អចលទ្រព្យធំៗនៅតែរាយការណ៍ពីស្ថានភាពហិរញ្ញវត្ថុវិជ្ជមានរបស់ពួកគេបើយើងព្យាយាមប្រៀបធៀបនឹងស្ថានភាពវិស័យអចលទ្រព្យនៅកម្ពុជាបច្ចុប្បន្នក៏មិនខុសពីប្រទេសថៃផ្អែកលើខ្លឹមសារខាងលើប្រមាណដែរ
ក្រុមហ៊ុនអភិវឌ្ឍន៍លំនៅឋានខ្នាតតូចនិងមធ្យមកាន់តែច្រើនបាននឹងកំពុងប្រឈមបញ្ហាហិរញ្ញវត្ថុពិបាកទាំងការលក់ចេញនិងពិបាកទាំងការស្នើឥណទានថ្មីពីធនាគារដើម្បីបញ្ចប់គម្រោងរបស់ពួកគេស្របពេលធនាគារមួយចំនួនក៏រឹតបន្តឹងកម្ចីទាំងគេហដ្ឋានដល់អ្នកទិញផ្ទះតាមរយៈការបង់រំលោះថែមទៀតដោយឡែកចំពោះក្រុមហ៊ុនអភិវឌ្ឍន៍អចលទ្រព្យធំធំជាពិសេសសម្ព័ន្ធក្រុមហ៊ុនដែលមានធនាគារខ្លួនឯងហាក់មិនសូវរងសម្ពាធពីការថមថយនៃវិស័យនេះប្រមាណទេ